បាទទូរទស្សនិកជនជាទីមេត្រីបន្តចាប់អរំពីសមិទ្ធផលនៅក្នុងទឹកដីខាងខេត្តកំពង់ឆ្នាំងអាងស្តុកទឹក20ឧសភាស្ថិតនៅក្នុងឃុំមេលុំស្រុកបរិបូរខេត្តកំពង់ឆ្នាំងបាទក្រៅពីជាអាងស្តុកទឹកសម្រាប់ស្រោចស្រពស្រែប្រាំងប្រជាកសិករចំនួនជាង 1,000 ហិកតាហើយនោះទីតាំងនេះគឺថាមានសក្តានុពលវិលវិស័យទេសចរបន្ថែមទៀតព្រោះមានទឹកធំល្វឹងល្វើយខ្យល់អាកាសបរិសុទ្ធហើយថ្មីថ្មីនេះអាជ្ញាធរខេត្តបានឲ្យអាជ្ញាធរស្រុកឃុំនិងសហគមន៍ប្រើប្រាស់ទឹកក្នុងអាង20ឧសភានាំគ្នាអភិវឌ្ឍទីតាំងនេះឲ្យក្លាយជារមណីយដ្ឋានសម្រាប់ភ្ញៀវទេសចរមកពីគ្រប់តំបន់លោកចេងច័ន្ទដូណាអភិបាលស្រុកបរិបូរបានឲ្យដឹងថាសារៈប្រយោជន៍នៃអាងស្តុកទឹក20ឧសភានេះគឺជាអាងដែលបម្រើដល់វិស័យកសិកម្មយ៉ាងសំខាន់បំផុតព្រោះអាងនេះបានស្តុកទឹកទុកនៅរដូវវស្សានិងអាចស្រោចស្រពលើផ្ទៃដីស្រែប្រាំងរបស់បងប្អូនប្រជាកសិករបានរហូតដល់ទៅជាង 1,000 ហិកតានិងបានផ្ដល់ភាពងាយស្រួលដល់ប្រជាកសិករលើការផ្គត់ផ្គង់ទឹកមិនដែលខ្វះនោះឡើយក្រៅពីមានអត្ថប្រយោជន៍ទៅលើវិស័យកសិកម្មអាងស្តុកទឹក20ឧសភានេះក៏មានសក្តានុពលទៅលើវិស័យទេសចរខ្លាំងផងដែរដោយសារតែនៅព័ទ្ធជុំទីតាំងអាងស្តុកទឹកមានកន្លែងអង្គុយលេងស្រូបយកខ្យល់អាកាសបរិសុទ្ធមានកន្លែងងូតទឹកកម្សាន្តមានទីតាំងស្ទូចត្រីបងសំដាញ់ផងដែរក៏ឡងមកដោយសារតែមានការណែនាំបន្ថែមពីអាយដាមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងអញ្ញាធរឃុំស្រុករួមនឹងសហគមន៍ប្រាស្រ័យទឹក20ឧសភាបានកែប្រែនិងអភិវឌ្ឍបន្ថែមនៅតំបន់ទេសចរនេះដោយបានសាងសង់នៅបង្គន់អនាម័យហាងលក់កាហ្វេទំនើបហាងលក់ហ្វេសជ្ជៈអាហារដ្ឋានមានទូកជិះកម្សាន្តនិងមានខ្ចោះជាច្រើនសម្រាប់ភ្ញៀវអង្គុយលំហែកម្សាន្តផងដែរទាំងតំបន់20ឧសភានេះក្រៅពីមុខងារដែលថែសាទឹកសម្រាប់ផ្គត់ផ្គង់ទៅទីដីកោបកានផលបបជាប្រវត្តិជាង 1,000 ហិកតាយើងមានទួនាទីសំខាន់មួយទៀតពាក់ព័ន្ធទៅនឹងជាកន្លែងសម្រាប់បម្រើសេវាទេសចរវិស័យទេសចរសម្រាប់ប្រជាពលរដ្ឋទូទៅក្នុងខេត្តកំពង់ឆ្នាំងមកលេងមិនថាតែស្រុកបរិបូរដែលជាម្ចាស់ផ្ទះទេហើយនៅទីនេះយើងមានការរៀបចំអភិវឌ្ឍតាមផែនការអភិវឌ្ឍរបស់សហគមន៍ប្រភេទទឹកពីទីនេះយើងរៀបចំមានកន្លែងអាហារដ្ឋានមានកន្លែងអង្គុយលេងស្ទូចត្រីមានកន្លែងជីកទូកបាទមើលសត្វស្លាបដូចជាដែលនៅក្នុងទឹកបាទនៅតាមព្រៃតាមអីលិចទឹកដែលស្ថិតនៅក្នុងទឹកនេះដោយឡែកលោកកេតសុខាមេឃុំមេលុំស្រុកបរិបូរបានអដឹងថាក្រោយពីអភិវឌ្ឍអាងស្តុកទឹក20ឧសភាទៅជារមណីយដ្ឋានទេសចរហើយនោះប្រជាពលរដ្ឋនៅក្នុងឃុំរបស់លោកប្រមាណជា50នាក់មានការងារធ្វើក្នុងនោះមានការងារលើកអាហារអ្នកអនាម័យនិងសន្តិសុខដែលប្រជាពលរដ្ឋមានមុខរបរបន្ថែមដោយពួកគាត់អាចជួលតូបក្នុងតម្លៃសមរម្យលក់ដូរនៅទីនោះនិងអាចរកចំណូលបានរៀងរាល់ថ្ងៃមានចំណូលជួយដល់ក្រុមគ្រួសារកាត់បន្ថយនៅការចំណាក់ស្រុកទៅធ្វើការងារនៅឆ្ងាយឆ្ងាយពីក្រុមគ្រួសារនោះចំណំបន់ទេសចរ20ឧសភានេះគឺជាតំបន់មួយដែលយើងកើតក្រោយគេហើយជាការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំដើម្បីចូលរួមដើម្បីឲ្យមានតំបន់20ឧសភានេះដើម្បីបង្កើតមានមុខរបរដល់ប្រជាពលរដ្ឋនៅក្នុងភូមិស្រះកែវក៏ដូចជានៅក្នុងឃុំមីលុំពិសេសទៀតគឺជាតំបន់ទេសចរមួយដែលស្ថិតនៅក្នុងប៉ែកខាងជើងរបស់ស្រុកបរិបូរដែលយើងមើលឃើញថាគឺជាតំបន់ទេសចរមួយឆ្លងកាត់ដោយងាយពាក់ព័ន្ធនឹងឆ្លងកាត់ពីភ្នំពេញទៅពោធិ៍សាត់ដែលគាត់អាចចូលពីផ្លូវវត្តថ្មកែវចូលមកនឹងអាចឆ្លងកាត់មិនបាច់លបក្រោយគឺថាឆ្លងកាត់បង្ហូតទៅបង្ហូតមកចូលពីប្រាសាទគាត់នឹងអាចឆ្លងកាត់ទៅតំបន់មួយដែលឡើងទៅតាមត្រង់ចិត្តផ្លូវជាតិលេខ5វិញ
នេះគឺជាតំបន់គោលដៅមួយហើយជាពិសេសទៀតគឺក្នុងរយៈពេលចាប់កើតតំបន់ទេសចរនេះយើងឃើញថាពលរដ្ឋយើងមានកិច្ចមានការងារធ្វើជាពលរដ្ឋនៅក្នុងភូមិស្រះកែវគាត់បានបង្កើតមុខរបរមកចូលរួមនៅក្នុងការងារទេសចរទៅក្នុងពីឧស្សាហភាពនេះគឺគាត់កាត់បន្ថយការចំណាក់ស្រុកសំខាន់បំផុតគឺការចំណាក់ស្រុកដែលគាត់អត់ប្រាកដទៅឆ្ងាយដើម្បីរួមមុខរបរឲ្យគាត់នៅគៀមផ្ទះនឹងចំណុចទី1ចំណុចទី2ទៀតគឺជាពិសេសគឺលោកឈិនជ័យរតក្នុងនាមប្រធានសហគមន៍ដែលលោកចូលជ្រុំជ្រែងទាំងការងារបងប្អូនដែលនៅក្នុងនេះពិសេសបំផុតគឺដល់កម្លាំងវិជ្ជាការពារទៀតគឺគាត់ជួយតាំងពីសំលៀកបំពាក់តាំងស្អីចឹងគឺឲ្យឃុំយើងខ្ញុំនឹងមានការរួចវាជាចំណែកមួយជាដើម្បីផ្ដល់សម្ភារៈជូនទៅដល់វិជ្ជាការពារយើងដើម្បីបង្កកិច្ចការនេះមានការងារធ្វើឲ្យរួមការងារដែលមានកញ្ចប់ថវិកាមួយចំណែកដើម្បីបានបងប្អូនទៅកម្លាំងវិជ្ជាការពារផងនិងអ្នកស្រុកផងហើយសំលៀកបំពាក់គឺគាត់ជួយទាំងស្រុងទៀតនេះគឺជាកិច្ចការមួយដ៏សំខាន់សម្រាប់ឃុំយើងខ្ញុំដើម្បីពង្រីកឲ្យវិជ្ជាប្រដ្ឋយើងកាត់បន្ថយភាពក្រីក្រដល់ពីខាងមុខបតាមការបញ្ជាក់បន្ថែមពីប្រធានសហគមន៍ប្រប្រាស់ទឹក20ឧសភានេះសហគមន៍បានដាំដាំធ្នង់ដាំលៀបដាំកងោកនិងប្រឡែងពូជត្រីកន្ធរនិងត្រីស្ពិនបានជាង100,000ក្បាលចូលទៅក្នុងអាងហើយសហគមន៍ក៏មានគម្រោងអភិវឌ្ឍតំបន់នេះបន្ថែមដោយត្រូវដាំដាំរាំងធំធំបន្ថែមទៀតដើម្បីឲ្យសត្វស្លាប់រស់នៅបានរួមនឹងកែលម្អផ្លូវហើយនឹងជើងទំនប់ធ្វើទីតាំងថតរូបទីតាំងស្ទូចត្រីនិងទីកំសាន្តផ្សេងៗទៀតផង។